សូមគោរពនឹងជម្រាបសួរប្រិមិត្តទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទ្រទស្សន៍ខេត្តតានាពេលនេះយើងខ្ញុំសូមគោរពនឹងអញ្ជើញបងប្អូនជនរួមជាតិរួមតាមដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគឺមេតិការប៉រមានការងារប្រឡងប្រណាំងនិងសរសើរត្រូវបានអនុវត្តទាន់ពេលវេលាត្រឹមត្រូវមនុស្សត្រឹមត្រូវឆ្នាដៃធានាសន្តិសុខសុវត្ថិភាពចំណីអាហារក្នុងស្ថានភាពថ្មីអធិន័យជាច្រើនពីកម្មវិធី
Ở lần này xong cơ rụp nương chơi mọc ổn chơi đồng chiếc, rùm tạm năng cảm ý thí, miền đối to tờ. Tôi xin kỳ chân tăng lại trái tim mê trầy, chạp bị đâm chân nằm bì bọn mọc hì bì mốc, kỳ nạc cảm ảnh tì kạp bác, nâng kỳ nạc cảm ảnh tì kạp rì chơi chân khai tên hình. Bạn chạp đấm, cho là nà, bà lòng bà năng xin này hà chết, lợt tực chật cơ rụp lụp nập thân ác, vì sáy, nâng mù là thàn. ប្រឡងប្រណាំងនិង Nơi chân bí bọn ở phía bí, cho là nà bảo lòng bảo năng sinh hạ chiệt rửa bọc khét, bàn bất đốt xâm khẳng lơ ca sạch đà sẽ tự cách đăng vĩnh, chùm rinh ca an vọt phía được cách. Nên dô bài xa bảo chóp chư mùi nâng ca lơ cầm bố, sắc xá, nâng an vọt tam sạch tệ á rõm sạch là thò, nâng ra chân bọt rửa bọc Hồ Chí Minh, đòi bàn tỏ an vọt ca bảo lòng bảo năng, bảo cọp đòi bảo sạch tập hiệp. Cho là nà, rùm đai khỉa co sang cho bọt thamấy, tay nấn, rùm đai khỉa đã bày chân kre kro, mình tốc nô nà mà nế, nơi chó bị kroi. ពលរដ្ឋកម្មតៃណិនធ្វើសមាហរណកម្មនិងអភិវឌ្ឍតៃណិនមន្ត្រីរាជការនិងបុគ្គលិកសាធារណៈប្រឡងប្រណាំងអនុវត្តវប្បធម៌ការិយាល័យផ្ដើមឡើងពីចលនាប្រឡងប្រណាំងបានលេចឡើងជាច្រើនគំរូថ្មីៗនិងគំរូឆ្នើមនៅក្នុងវិស័យផ្សេងៗលើគ្រប់វិស័យយល់ជ្រាវជ្រៅអំពីក្តីកង្វល់របស់កសិករខាងក្រុមហ៊ុនបានកសាងរោងចក្រស្រូវមាសរបស់វៀតណាមដែលបានវិនិយោគនៅក្នុងខ្សែសង្វាក់ ក្រុមសម្ព័ន្ធដែលក្នុងនោះយើងបានផ្ដល់សម្ភារៈនិងគ្រាប់ពូជបន្ទាប់ពីកសិករធ្វើការដាំដុះរួចរាល់ហើយយើងនឹងបន្តទិញដោយជួយកសិករមានខ្សែសង្វាក់ផលិតកម្មពីធាតុមូលពីធាតុចូលនិងធាតុចេញក្នុងឆ្នាំ2022ក្រុមហ៊ុនដឹកថាញ់របស់យើងខ្ញុំក៏បានជួយដល់គម្រោងសុខុមាលភាពសង្គមជាច្រើនផងដែររហូតទៅដល់6រៀនដង ខ្លួនខ្ញុំផ្ទាល់បានធ្វើបច្ចុប្បន្នភាពយ៉ាងសកម្មនៅក្នុងកម្មវិធីបច្ចេកវិទ្យាព័ត៌មានក្នុងការរៀបចំនិងដឹកនាំចលនានិងសកម្មភាពក្រុមតាមរយៈទម្រង់អនឡាញចំពោះការបង្រៀនខ្ញុំក៏បានអនុវត្តយ៉ាងសកម្មនៅបច្ចេកវិទ្យាព័ត៌មានក្នុងការបង្រៀនមេរៀនដើម្បីបង្ហាញដល់សិស្សនៅចំណេះដឹងចាំបាច់សម្រាប់ការបង្កើតបុគ្គលិកលក្ខណៈនិងការអប់រំចំណេះដឹង ថានកែញ៉ាងកាត់គំញើលាយកែយ៉ាវយុគទៀងទឹកចកកែមថ្លៃមតិចង្អល់ដឹកនាំក្នុងកិច្ចប្រជុំលោកងៀងថាន់ងប់អនុលេខាគណៈកម្មាធិការបកខេតប្រធានគណៈកម្មាធិការប្រជាជនខេតប្រធានក្រុមប្រឹក្សាប្រឡងប្រណាំងរង្វាន់សសើបានកត់សម្គាល់និងលើកទឹកចិត្តចំពោះរាល់សមិទ្ធផលដែលសមាភិបនិងបុគ្គលក្នុងខេត្តសម្រេចបានក្នុងរយៈកាលកន្លងមកទន្ទឹមនឹងនោះ បំផុសចលនាប្រឡងប្រណាំងស្នេហាជាតិនៅឆ្នាំ2022ស្នើក្រុមប្រឹក្សាប្រឡងប្រណាំងរង្វាន់សរសើរគ្រប់លំដាប់ថ្នាក់បន្តលើកកម្ពស់គុណភាពការងារប្រឡងប្រណាំងធានាការវាយតម្លៃនិងពិនិត្យត្រឹមត្រូវនិងទាន់ពេលវេលាធានាបាននូវចរិតសាធារណៈតម្លាភាពយុត្តិធម៌និងសាធារណមិត្ត ចេះរើសសមោហភូមិនិងបុគ្គលឆ្នើមពិតប្រាកដបន្តជំរុញខ្លាំងរូបភាពសរសើរនៅក្នុងកិច្ចប្រជុំនេះសមោហភាពចំនួន58នាក់និងបុគ្គលចំនួន73នាក់ដែលមានស្នាដៃឆ្នើមក្នុងការចលនាប្រឡងប្រណាំងស្នេហាជាតិបានទទួលរង្វាន់ដ៏ថ្លៃថ្លារួមមានសិប្បករឆ្នើមអេសារិយៈរស់ការងារទួងប្រឡងប្រណាំង បានសរសើររបស់នាយករដ្ឋមន្ត្រីគណៈកម្មាធិការប្រជាជនខេត្តនិងប្រធានគណៈកម្មាធិការប្រជាជនខេត្តទស្សនិកជនជាទីគោរពអនាម័យនិងសុវត្ថិភាពចំណីអាហារគឺជាបញ្ហាដ៏ក្តៅគគុកដែលកើតឡើងជារៀងរាល់ថ្ងៃជារៀងរាល់ម៉ោង
រស់វាប៉ះពាល់ដោយផ្ទាល់ដល់សុខភាពប្រជាពលរដ្ឋដោយប្រធានបទធានាសន្តិសុខស្បៀងអាហារនិងសវត្ថិភាពក្នុងស្ថានភាពថ្មីខែសកម្មភាពសម្រាប់សវត្ថិភាពចំណីអាហារឆ្នាំ2022ដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី15ខែមេសាដល់ថ្ងៃទី15ខែឧសភាមានគោលបំណងប្រមូលផ្តុំធនធានរាល់ប្រភពស្ថាប័នអង្គភាពនិងមូលដ្ឋានដើម្បីអនុវត្តជាច្រើនសកម្មភាព រួមចំណែកកែតម្រូវស្ថានភាពសុខភាពចំណីអាហារក្នុងខេត្តក្នុងរយៈពេលកន្លងមកការងារធានាសុវត្ថិភាពចំណីអាហារក្នុងខេត្តបានផ្លាស់ប្តូរអំពីទ្រង់ទ្រាយនិងរបៀបសកម្មភាពហើយសម្រេចបានលទ្ធផលលេចធ្លោជាច្រើន កិច្ចសហការរបស់បណ្ដាស្ថាប័នអង្គភាពសមាជិកគណៈដឹកនាំកាន់តែម៉ត់ចត់ ប្រសិទ្ធភាពត្រូវបានលើកកម្ពស់ការងារត្រួតពិនិត្យឃ្លាំមើលនិងការដោះស្រាយការបំពានសុវត្ថិភាពចំណីអាហារត្រូវបានបង្កើនបណ្ដាអង្គភាពបានអនុវត្តការត្រួតពិនិត្យជិត5000កន្លែងតាមរយៈនោះផាកពិន័យលើការបំពានរដ្ឋបាលចំពោះគ្រឹះស្ថានចំនួន157មូលដ្ឋានប្រមូលប្រាក់ពិន័យនិងបង់ថវិការដ្ឋបាលជាង2000លានដង គ្រឹះស្ថានមានគុណវុឌ្ឍិលើសុវត្ថិភាពចំណីអាហារជាមួយនឹងអត្រាត្រូវបានផ្ដល់លិខិតកំតាក់បោរដាំអន្តរទៅហ្វាំហ្នឹងឯងការងារធានាសុវត្ថិភាពចំណីអាហារក្នុងខេត្តសពថ្ងៃនៅតែជួបការលំបាកនិងបញ្ហាប្រឈមមុខដូចជាការគ្រប់គ្រងផលិតកម្មខាតខូចនិងគ្រឹះស្ថានអាជីវកម្មនៅតែជួបការលំបាកជាច្រើនស្ថានភាពនៃអាហាររត់ពន្ធអាហារខ្លាញ់ខ្លាយ អាហារគ្មានសុវត្ថិភាពនៅតែមានលើទីផ្សារទម្លាប់នៃការបំពានប្រើប្រាស់ថ្នាំការពាររុក្ខជាតិសម្ភារៈកសិកម្មដោយគ្មានដំណើរការត្រឹមត្រូវនិងមិនស្គាល់ប្រភពដើមនៅតែជារឿងធម្មតាជាពិសេសនៅឆ្នាំ2022ការពុលអាហារនៅតែកើនឡើងមានក្នុងខេត្តដែលពេលនេះយើងយល់ឃើញថាហានិភ័យនៃការពុលអាហារនិងជំងឺដែលបណ្ដាមកពីអាហារនៅមានបង្កប់ហានិភ័យខ្ពស់ ដែលបណ្ដាឲ្យមានការខាតបង់សេដ្ឋកិច្ចនិងនយោបាយយ៉ាងធំធេងជីវភាពសន្តិសុខសង្គមរបស់ប្រជាពលរដ្ឋលើភូមិសាស្ត្រខេត្តពីស្ថានភាពក្នុងឆ្នាំ2023នៅតាមមូលដ្ឋានគណៈកម្មាធិការដឹកនាំអន្តរវិស័យខេត្តស្ដីពីអនាម័យនិងសុវត្ថិភាពចំណីអាហារបានរៀបចំផែនការអនុវត្ត ខែនៃសកម្មភាពដើម្បីសុវត្ថិភាពចំណីអាហារចាប់ពីថ្ងៃទី15ខែមេសាដល់ថ្ងៃទី15ខែឧសភាឆ្នាំ2023នៅខេត្តតៃនិនទាំងមូលក្រៅពីបណ្ដាសកម្មភាពជាប្រចាំលើការធានាសុវត្ថិភាពចំណីអាហារខែសកម្មភាពសុវត្ថិភាពចំណីអាហារក៏ជាចំណុចសំខាន់នៃឆ្នាំផងដែរ ដោយបង្កើតជាវគ្គចំណុចកម្ពូលបំផុតយុទ្ធនាការឃោសនាអំពីការអនុលោមតាមបទបញ្ញត្តិស្ដីពីសុវត្ថិភាពចំណីអាហារក្នុងបណ្ដាសកម្មភាពម្ចាស់ការបង្ការផលិតស្បៀងអាហារនិងការជួញដូរអាហារទប់ស្កាត់ការចម្លងរោគអាហារច្រើនអ្នកកាត់បន្ថយការពុលអាហារជាពិសេសករណីពុលអាហារដោយប្រើប្រាស់ផលិតផលអាហារដែលមិនមានសុវត្ថិភាព ទន្ទឹមនឹងភារៈទទួលខុសត្រូវក្នុងការគ្រប់គ្រងរបស់ប្រជាពលរដ្ឋម្នាក់ៗគួរតែនិយាយថាតេចំពោះផលិតផលដែលមិនស្គាល់ផលិតផលដែលមិនទស្សនិកជនទាំងឡាយជាទីមេត្រីក្នុងត្រីមាសទី1ឆ្នាំ2022សាខាធានាគារកូននយោបាយសង្គមខេត្តតេនិនបានសហការយ៉ាងសកម្មនិងអនុវត្តសប្តាហ៍សន្សំរួមដៃគ្នាជួយជន់ក្រីក្រតាមរយៈនោះ បានរួមចំណែកជាស្ដែងក្នុងគោលដៅកាត់បន្ថយភាពក្រីក្រប្រកបដោយចីរភាពធានាសុខុមាលភាពសង្គមនិងកសាងជនបទថ្មីក្នុងខេត្ត ជាក់ស្ដែងគិតត្រឹមដំណាច់ត្រីមាសទី1ទឹកប្រាក់សរុបដែលប្រមូលបានពីសប្តាហ៍សន្សំរួមដៃគ្នាជួយជន់ក្រីក្របានកើនដល់ជាង37,000,000ដងដើម្បីសម្រេចបានលទ្ធផលនេះសាខាធនាគារគោលនយោបាយសង្គមខេត្តបានសហការជាមួយ អង្គការនយោបាយសង្គមដែលផ្ដល់ការទុកចិត្តយ៉ាងសកម្មគណៈកោបុគ្គលនិងធុរកិច្ចក្នុងខេត្តឲ្យរួមដៃគ្នាផ្ញើប្រាក់សន្សំដើម្បីបង្កើតដើមទុនបន្ថែមជាមួយរដ្ឋដើម្បីជួយជន់ក្រីក្រនិងបណ្ដាមុខសញ្ញាគោលនយោបាយមានលទ្ធភាពទទួលបានប្រាក់កម្ចីជាមួយនឹងអត្រាការប្រាក់អនុគ្រោះ ចាប់តាំងពីបំពុះចលនាមកដល់ពេលនេះសប្តាហ៍សន្សំប្រាក់រួមដៃគ្នាដើម្បីជន់ក្រីក្រត្រូវបានអនុវត្តយ៉ាងសកម្មនិងចូលរួមដោយប្រព័ន្ធនយោបាយពីខេត្ត
រហូតដល់ថ្នាក់មូលដ្ឋាននិងសមាគមអង្គការសហជនបច្ចុប្បន្ននៅតាមមូលដ្ឋាននៅតែបន្តគៀកគោប្រាក់សន្សំដើម្បីបង្កើនប្រភពកម្ចីអនុគ្រោះអ្វីៗទាំងអស់ដើម្បីគោលបំណងរួមដៃគ្នាដើម្បីជួយក្រីក្រមិនទុកនរណាម្នាក់ត្រូវចោលពីក្រោយ ទស្សនិកជនទាំងឡាយជាទីមេត្រីឆ្លើយតបទៅនឹងទិវាវប្បធម៌អានសៀវភៅវៀតណាមលើកទី2ឆ្នាំ2023សម្ព័ន្ធយុវជនខេត្តទីនិនជាមួយដៃគូបញ្ជាការដ្ឋានយោធាខេត្តបញ្ជាការដ្ឋានការពារព្រំដែនខេត្តនិងមន្ទីរព័ត៌មានទំនាក់ទំនងសម្ព័ន្ធយុវជនមហាវិទ្យាល័យកូរ៉ូកូសលទីនិននិងសម្ព័ន្ធយុវជនសាលាប៉ែតកម្រិតមធ្យមទីនិនរៀបចំកម្មវិធីនាំយកសៀវភៅឆ្ពោះទៅព្រំដែន នេះជាសកម្មភាពបន្តជោគជ័យនិងបន្តបង្កើតកម្មវិធីមហាស្របសៀវភៅនិងវប្បធម៌អាននៅខេត្តទីនិនឆ្នាំ2023ដែលទៅនឹងរៀបចំឡើងក្នុងកម្មវិធីនោះសម្ព័ន្ធយុវជនក្រុងនិងបណ្ដាអង្គភាពបានចុះពិនិត្យនិងបង្ហាញសៀវភៅដល់ទីតាំងសាលារៀនប៉ុស្តិ៍បៀងហ្វុងនិងប៉ុស្តិ៍យោធានៅឃុំវ៉ាហ້ອຍនិងថានឡុងស្រុកចៅថាន់ដោយឡែកនៅសាលាបឋមសិក្សាហ្វុងហ້ອຍ អង្គភាពនានាក៏បានប្រារព្ធពិធីអំណានដោយមានសៀវភៅជិត1000ក្បាលនិងរឿងកំប្លែងគ្រប់បែបយ៉ាងរួមចំណែកធ្វើឲ្យសម្បូរសម្បែបជីវភាពស្មារតីនិងដាស់ស្មារតីនៃការអានរបស់សិស្សានុសិស្សនេះសម្ព័ន្ធយុវជនចង់នាំយកនៅតម្លៃដែលមិនអាចកាត់ថ្លៃបានពីសៀវភៅបង្កើតកន្លែងលេងប្រកបដោយសុភាពសម្រាប់កុមារក៏ដូចជាកម្លាំងប្រកបអាវុធនៅព្រំដែនបន្ទាប់ពីតានតឹងក្នុង ការងារនិងម៉ោងសិក្សាឆ្លៀតក្នុងឱកាសនេះអង្គភាពនានាក៏បានអញ្ជើញទៅទស្សនានិងធ្វើពិធីគោរពទង់ជាតិនៅបង្គោលព្រំដែនលេខ160នៅច្រកទ្វារព្រំដែនហ្វឹកតឹងបុកមោងស្ដាប់ការឃោសនាអំពីប្រភពនៃបង្កើតបង្គោលចាប់តាំងពីពេលនោះមកការលើកកម្ពស់ការយល់និងស្មារតីទទួលខុសត្រូវរបស់សមាជិកសម្ព័ន្ធយុវជន និងយុវជនចំពោះកិច្ចការពារសន្តិសុខនិងអធិបតេយ្យភាពព្រំដែនជាតិទស្សនិកជនទាំងឡាយជាទីមេត្រីបានកំណត់ថាការបំពេញលើកំហាប់គ្រឿងស្រវឹងជាមូលហេតុចម្បងនៃគ្រោះថ្នាក់ចរាចរណ៍ចាប់ពីដើមឆ្នាំមកនគរបាលចរាចរណ៍នគរបាលខេត្តទីនិននិងនគរបាលបណ្ដាស្រុកទីរួមខេត្តក្រុងទូទាំងខេត្តបានអនុវត្តយ៉ាងខ្លាំងក្លានិងអនុវត្តផែនការត្រួតពិនិត្យនិងដោះស្រាយការបំពេញលើប្រធានបទ អ្នកបើកបរយានយន្តនៅលើផ្លូវជាមួយនឹងគ្រឿងញៀននៅក្នុងខ្លួនរំលោភលើកំហាប់ជាតិអាល់កុលគាត់សម្គាល់ដោយអ្នកយកព័ត៌មាននៅស្រុកកោះយ៉ោយោងតាមស្ថិតិរបស់អាជ្ញាធរគ្រោះថ្នាក់ចរាចរណ៍រហូតដល់70%ទាក់ទងនឹងការប្រើប្រាស់គ្រឿងស្រវឹងក្នុងពេលចូលរួមក្នុងចរាចរណ៍វាក៏ជាមូលហេតុឈានមុខនៃគ្រោះថ្នាក់ចរាចរណ៍ផងដែរដូច្នេះហើយចាប់ពីដើមឆ្នាំមក នគរបាលស្រុកកោះយ៉ោបានដាក់ពង្រាយកម្លាំងល្បាតនិងត្រួតពិនិត្យជាពិសេសនៅពេលយប់បង្កើតប៉ុស្តិ៍ត្រួតពិនិត្យនៅតាមដងផ្លូវសំខាន់ៗដែលតែងតែកើតមានគ្រោះថ្នាក់ចរាចរណ៍ដើម្បីការពារគ្រោះថ្នាក់ចរាចរណ៍យ៉ាងម៉ឺងម៉ាត់ចំពោះករណីស្រវឹងការបំពានដែលពាក់ព័ន្ធនិងចាត់ទុកនេះជាភារកិច្ចស្នូលជាប្រចាំដើម្បីកាត់បន្ថយគ្រោះថ្នាក់និងបង្ការគ្រោះថ្នាក់ចរាចរណ៍ កងតាក់ឬបច្ចុប្បន្ននេះការវិនិច្ឆ័យជាតិអាល់កុលត្រូវបានផ្ដោតការយកចិត្តទុកដាក់និងដោះស្រាយយ៉ាងម៉ឺងម៉ាត់កម្លាំងនិងសហការគ្នាធ្វើការត្រួតពិនិត្យបឋមយានយន្តដោយផ្ដោតសំខាន់លើយានយន្តដូចជាម៉ូតូនិងរថយន្តអ្នកល្មើសច្បាប់ចរាចរណ៍គ្រឿងស្រវឹងភ័យច្រើនដឹងពីការផាកពិន័យរបស់ពួកខ្លួនចំនួនទឹកប្រាក់ខ្ពស់និងការផាកពិន័យបន្ថែមនៃការដកហូតបានបើកបររបស់ខ្លួនចំពោះករណីនៃការរំលោភបំពានទាំងនេះពួកគេភ
ក្នុងរយៈពេល3ខែដើមឆ្នាំ2022នគរបាលស្រុកក្រយ៉ូវបានដើរល្បាតគ្រប់គ្រងនិងដោះស្រាយការបំពានលើជាតិអាល់កុលចំនួន300ករណីភាគច្រើននៃការរំលោភបំពានគឺកម្មកររោងចក្រមនុស្សភាគច្រើនគិតថាការផឹកភេសជ្ជៈមួយកែវឬពីរគឺមិនសូវសំខាន់ហើយនៅតែអាចបើកបរឡានទៅផ្ទះបានទោះជាយ៉ាងណាក៏ដោយជាក់ស្ដែងករណីជាច្រើននៃការបើកបរយានយន្តបន្ទាន់ ពីប្រើប្រាស់គ្រឿងញៀនគ្រឿងស្រវឹងມັນបានគ្រប់គ្រងអាកប្បកិរិយារបស់ខ្លួនបង្កជាគ្រោះថ្នាក់និងបានបន្សល់ទុកនៅផលវិបាកយ៉ាងធ្ងន់ធ្ងរដល់ខ្លួនឯងនិងក្រុមគ្រួសារយ៉ាងកត្តាហិនតាអ្នកធម្មតាចំពោះស្ថានភាពគ្រោះថ្នាក់ចរាចរណ៍នៅក្នុងស្រុកពាក់ព័ន្ធនឹងការប្រមូលផ្ដុំជាតិអាល់កុលកិច្ចចាប់ពីដើមឆ្នាំមកនេះបានកើនឡើងចំនួន8លើកដែលក្នុងនោះមានជាតិអាល់កុល3ករណីហើយករណីទាំងនេះ
ពេលធ្វើតេស្តឃើញថាកំហាប់ជាតិអាល់កុលក្នុងឈាមមានកម្រិតខ្ពស់ខ្លាំងអាចខ្ពស់ជាងធម្មតា២ដងក្នុងករណីខ្លះ៤ទៅ៥ដងខ្ពស់ជាងធម្មតាត្រូវហប់កាប់បងក្នុងនំបន្ទោងការបំពេញលើកកំហាប់ជាតិអាល់កុលត្រូវបានវាតម្លៃថាជាមូលហេតុផ្ទាល់នៃការគ្រោះថ្នាក់ចរាចរណ៍និងផលវិបាកជាច្រើនទៀតអាស្រ័យហេតុនេះដោយមានការចូលរួមពីកម្លាំងសមត្ថកិច្ចប្រជាពលរដ្ឋត្រូវលើកកម្ពស់ការយល់ដឹង នឹងការទទួលខុសត្រូវក្នុងការគោរពបទបញ្ញត្តិនៃច្បាប់នៅពេលចូលរួមចរាចរណ៍កសាងវប្បធម៌ចរាចរណ៍បង្កើតជាទម្លាប់បបិសាគ្រឿងស្រវឹងសូមកុំបើកបរទស្សនិកជនទាំងឡាយជាទីមេត្រីកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តនានាពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះប្រិមិត្តដែលចំណាយពេលយកចិត្តទុកដាក់សម្រាប់នាងខ្ញុំនិងអ្នករៀបរៀងកម្មវិធីនៅពេលនេះសូមជម្រាប